mẹ cái đầu một lần đó ngày trong sập đá sập đám đông đó ở đằng tây nát thế sẽ bị nhóm cái lại đây nhóm chọn tới miền tây cái lại đã ai lên tập bàn cái lại từ chè chè ngày nay ngày trong sập đá chẳng dừng ngọn cái đĩa mà lên là thật lẽ một cái lại thiệt hại chỉ biết số này đó nít và có một khăn video thật mấy robot nhóm hết sẽ chạm bầu cari sweat và đón nơi sông gặp hiệp lõ chỉ mũi ấy chồng bầu cari sweat ទឹកធ្លាក់អូកបស្ថិតនៅក្នុងខុំម៉ាឡេចស្រុកអណ្ដូងមាសខេត្តរតនគិរីធ្វើដំណើរចម្ងាយផ្លូវប្រមាណ55គីឡូម៉ែត្រយើងនឹងមកដល់ទឹកធ្លាក់ដ៏ស្រស់ស្អាតនេះអ្វីត្បិតតែយើងត្រូវធ្វើដំណើរឆ្ងាយបន្តិចមែនប៉ុន្តែទេសភាពនៅទីនេះនឹងធ្វើឲ្យយើងមានអារម្មណ៍ថាវាស្រស់ស្អាតស័ក្តិសមនឹងការចំណាយពេលដើម្បីមកកំសាន្តនៅថ្ងៃចុងសប្ដាហ៍បាទទឹកធ្លាក់នេះមានកម្ពស់ទាបទេដែលអាចអនុញ្ញាតឲ្យយើងដើរឆ្លងកាត់ទៅត្រើយម្ខាងបាននិងមានកន្លែងងូតទឹកលេងជាច្រើនកន្លែងជីវៈចម្រុះជាច្រើនដែលមានវត្តមាននៅទីនេះបង្កើតបានទៅជាទស្សនីយភាពពណ៌បៃតងដ៏ស្រស់ត្រកាលអមជាមួយនឹងសម្លេងទឹកធ្លាក់ប្រៀបបានដូចជាវង់តន្ត្រីកំពុងតែប្រគំធ្វើឲ្យយើងមានអារម្មណ៍ថាស្រស់ស្រាយនិងពេញចិត្តនៅបរិយាកាសជុំវិញតំបន់ទេសចរមួយនេះបច្ចុប្បន្នមិនទាន់មានការរៀបចំជាកន្លែងសម្រាប់ភ្ញៀវទេសចរដែលមកលេងកំសាន្តអង្គុយលេងឬញ៉ាំអាហារនៅឡើយទេហើយក៏មិនទាន់មានអ្នកមកលក់ម្ហូបអាហារសម្រាប់ភ្ញៀវទេសចរដែលមកកំសាន្តនៅទីនេះដែរអញ្ចឹងភ្ញៀវទេសចរដែលមានបំណងចង់មកកំសាន្តនៅតំបន់នេះត្រូវរៀបចំម្ហូបអាហារក៏ដូចជាដាក់កន្ទេលឬកៅអីសម្រាប់អង្គុយមកជាមួយផងឬក៏អ្នកទាំងគ្នាអាចទៅរកទិញម្ហូបអាហារនៅទីរួមស្រុកបានផ្លាក់នេះហូរចុះទៅខាងក្រោមរៀងវែងដែរប៉ុន្តែដោយសារតែភាគច្រើនគឺមានដើមឈើដុះប្រក់ពីលើมันអាចថតដោយ drone បានអញ្ចឹងទៅខ្ញុំបង្ហោះតែតំបន់ដែលស្រឡះងាយស្រួលមើលឃើញទឹកធ្លាក់តែប៉ុណ្ណោះទឹកធ្លាក់នេះភាគច្រើនគឺតាក់ទាញអ្នកទេសចរក្នុងតំបន់ហើយគេមកលេងភាគច្រើនគឺនៅក្នុងថ្ងៃចុងសប្តាហ៍ទំនេរពីការងារនិងនៅក្នុងពេលដែលមានពិធីបុណ្យទានផ្សេងៗប្រើវាទឹកធ្លាក់នៅទីនេះមានរុក្ខជាតិប្លែកៗជាច្រើនប្រភេទក្នុងនោះមានដូចជាអូគីដេដ៏ស្រស់ស្អាតជាច្រើនមុខហើយនឹងមានផ្កាព្រៃប្លែកៗជាច្រើនទៀតជាក់ស្ដែងដូចផ្កានេះគឺមើលទៅដូចជាផ្កាជួនអញ្ចឹងប៉ុន្តែវាជាផ្កាធម្មជាតិដុះចេញពីដើមឈើព្រៃហើយខ្ញុំមិនស្គាល់ឈ្មោះទេបើសិនជាមានអ្នកស្គាល់ឈ្មោះផ្កានេះសូមជួយខមមិននៅខាងក្រោមផងហើយក្រៅពីនោះមានសត្វដែលដុះចេញពីឈើមើលចម្លែកចម្លែកមែនទែនហើយសម្រាប់កន្លែងនេះគឺមានវល្លិ៍ដែលដុះចេញពីក្នុងទឹកមកដូចជាសក់ក្រងយ៉ាងវែងឡើងទៅតោងនៅលើដើមឈើសម្រាប់អ្នកដែលចូលចិត្តភាពស្ងប់ស្ងាត់ដើម្បីផ្ចង់អារម្មណ៍ធ្វើកិច្ចការណាមួយអាចជ្រើសរើសយកទឹកធ្លាក់នេះបានដោយសារតែនៅទីនេះជាទូទៅគឺមានភាពស្ងប់ស្ងាត់ល្អបើទោះជាមានភ្ញៀវទេសចរមកលេងរៀងច្រើនក៏ដោយចុះមកខាងក្រោមបន្ទាប់ពីទឹកធ្លាក់មួយដំណាក់យើងនឹងឃើញម្លប់ឈើដ៏ត្រឈឹងត្រឈៃដែលភ្ញៀវទេសចរអាចសម្រាប់វិសាអាហារនិងលេងទឹកកំសាន្តនៅទីនេះបានដោយមានការកំដរពីសំឡេងបក្សាបក្សីនិងសំឡេងទឹកហូរអមដោយផ្ទាំងទស្សនីយភាពដ៏ត្រជាក់ភ្នែកនៃរុក្ខជាតិនានានៅក្នុងតំបន់នេះយ៉ាងណាមិញទឹកធ្លាក់នេះមានភាពស្រស់ស្អាតនិងអាចលេងទឹកបានតែនៅក្នុងរដូវប្រាំងតែប៉ុណ្ណោះបើនៅក្នុងរដូវវស្សាគឺមានទឹកច្រើនអាចបង្កជាហានិភ័យផ្សេងៗហើយទឹកក៏រៀងល្អដែរវាមិនល្អសម្រាប់ការហែលលេងទេសម្រាប់អ្នកដែលចូលចិត្តលោតទឹកលេងអាចមកត្រង់ចំណុចនេះបានដោយសារនៅចំណុចនេះទឹកមានជម្រៅរៀងជ្រៅល្មមដែលយើងអាចលោតលេងបានយ៉ាងសប្បាយប៉ុន្តែមុននឹងលោតយើងគួរតែរាវរកមេឈើឬក៏ដុំថ្មស្រួចៗចេញជាមុនសិនដូចដែលអ្នកទាំងអស់គ្នាបានឃើញហើយទឹកធ្លាក់នេះគឺជាទឹកធ្លាក់ធម្មជាតិដ៏ស្រស់ស្អាតមួយកន្លែងហើយនៅជុំវិញមានធម្មជាតិដ៏ស្រស់ត្រកាលដែលបានចូលរួមចំណែកក្នុងការធ្វើឲ្យភ្ញៀវទេសចរដែលទៅលេងកំសាន្តមានភាពស្រស់ស្រាយនិងរំសាយអត់ទុកកង្វល់បន្ទាប់ពីសម្រាប់ពីការងារប៉ុន្តែបើយើងម្នាក់ៗដែលទៅលេងកំសាន្តនៅទីនោះហើយមិនចេះថែរក្សានិងគ្រប់គ្រងសម្រាមដោយខ្លួនឯងនោះទេវានឹងធ្វើឲ្យបរិស្ថាននៅជុំវិញរមណីយដ្ឋានមួយនេះលែងមានសោភ័ណភាពស្អាតដូចមុននិងបង្កឲ្យមានការបំពុលទឹកយ៉ាងធ្ងន់ធ្ងរផងដែរដូច្នេះយើងទាំងអស់គ្នាដែលទៅលេងកំសាន្តនៅក្នុងរមណីយដ្ឋានណាក៏ដោយសូមមេត្តាចូលរួមទាំងអស់គ្នានៅក្នុងការវិច្ឆ័យយកសម្រាមទៅចោលនៅធុងសម្រាមឲ្យបានត្រឹមត្រូវវិញជៀសវាងការចោលទៅក្នុងទឹកទុកសម្រាមចោលឬក៏ដុតនៅក្នុងតំបន់រមណីយដ្ឋានធម្មជាតិសង្ឃឹមថាយើងអាចធ្វើបានទាំងអស់គ្នាក្នុងនាមជាកូនខ្មែរបរិស្ថានស្អាតចាប់ផ្ដើមពីខ្លួនយើងហើយកុំចាំបាច់តតគេប្រាប់ចាំតតគេណែនាំឬក៏ចាំតតគេធ្វើឲ្យមើលហើយវីដេអូរបស់ខ្ញុំថ្ងៃនេះមានតែប៉ុណ្ណឹងទេអរគុណសម្រាប់ការតាមដានទស្សនាសូមកុំភ្លេចចុច Like ចុច Share និង Follow Page របស់ខ្ញុំផងអរគុណជម្រាបលាជួបគ្នាវីដេអូក្រោយចាប់តាំងពីដឹងក្តីមកគ្រប់ពេលវេលានៃជីវិតខ្ញុំពូការីស្វេតនៅក្បែរខ្លួនរហូតមិនថាពេលដែលជួបបញ្ហាលំបាកយ៉ាងណារាល់ពេលដែលមិនស្រួលខ្លួនគឺម៉ាក់តែងតែយកពូការីស្វេតមកឲ្យរហូតសំបីតែពេលដែលខ្ញុំពុះពីអស់ពីកម្លាំងកាយក្នុងការប្រកួតរហូតមកដល់ថ្ងៃដែលខ្ញុំទទួលបានជោគជ័យម៉ាក់ក៏នៅតែឲ្យពូការីស្វេតដើម្បីបន្ថែមកម្លាំងកាយចិត្តរហូតអញ្ចឹងថ្ងៃនេះដល់ពេលដែលខ្ញុំត្រូវផ្ដល់នៅពូការីស្វេតឲ្យនៅក្បែរមនុស្សដែលខ្ញុំស្រឡាញ់ដូចដែលខ្ញុំបានទទួលរហូតមកពូការីស្វេតតែងតែនៅក្បែរអ្នកគ្រប់ជំហាននៃជីវិត
Sweat.